ទីបំផុតខ្ញុំមកសៀមរាបខ្ញុំមានផ្ទះខ្លួនឯងគេខ្ញុំលេងកេងអូតាទៀតហើយក្នុងវីដេអូនេះគឺជាសកម្មភាពដែលខ្ញុំមកសៀមរាបដើម្បីរៀបចំអីវ៉ាន់ដាក់ផ្ទះមុនពេលថ្ងៃឡើងផ្ទះមកដល់តែប៉ុន្តែអត់ទាន់ឡើងផ្ទះចឹងអត់ទាន់គួរមកគេងទេប៉ុន្តែខ្ញុំមានថ្ងៃដែលខ្ញុំអុជធូបចូលមកនៅសុំមុនបានហើយតាមជំនឿអញ្ចឹងណាបងប្អូនហើយខាងក្រោមនេះមិនបន្ទប់ master bedroom ទេគ្រាន់តែជាបន្ទប់ទទួលភ្ញៀវទេប៉ុន្តែមាន mini bar ហើយធំទលាយដូច master bedroom អញ្ចឹងនិយាយទៅបន្ទប់នៅក្រុមទាំងអស់អត់បែងចែកដាច់ថាមួយណា master bedroom ទេដោយសារតែម៉ូតអឺអត់មានដូចគ្នាទេហើយមួយយ៉ាងមួយយ៉ាងម្នាក់ទាំងអស់មែនតើទៅដោយសារតែខ្ញុំចូលចិត្តដើរលេងហើយចូលចិត្តគេងកន្លែងស្អាតស្អាតបានខ្ញុំរៀបចំកន្លែងផ្ទះខ្ញុំនេះឲ្យដូចមានអារម្មណ៍ថានៅកន្លែង boutique ឬក៏នៅស្ថាគារអីអញ្ចឹងណាបងប្អូនពួកអីកាលណាថាមកដើរលេងហើយមានអារម្មណ៍ថាមកគេងដូចនៅផ្ទះដដែលដដែលអញ្ចឹងមកនេះគឺមករៀបចំបន្ថែមនឹងឯងថាធ្វើខ្វះអីសាប៊ូដាក់ក្នុងបន្ទប់ឬក៏មានត្រូវកែចន្លោះត្រង់ណាទៀតពួកអីមកនេះគឺមកលើកចុងក្រោយមុនថ្ងៃឡើងផ្ទះហ្មង Okay. ហើយខ្ញុំស្រឡាញ់កន្លែងមួយទឹកនេះខ្លាំងខ្លាំងតែមិនបន្ទប់ខ្ញុំទេណាបន្ទប់ខ្ញុំនៅលើអត់ទាន់ប្រាប់ទេអញ្ចឹងឲ្យមើលប៉ុណ្្នឹងសិនអញ្ចឹងទៅមើលផ្នែកផ្សេងផ្សេងនៃផ្ទះរបស់ខ្ញុំបន្តិចទៀតតែកុំធុញកុំច្រេញអីណាបងប្អូនមនុស្សមិនដែលធ្លាប់មានដល់បានមានតិចតួចចឹងទៅគ្នាអនណាទៅកម្លាំងញើឈាមមិនសមមករាប់ឆ្នាំហើយណាតែមកបានមួយមួយហ្នឹងឥឡូវនេះមកមើលជាមួយនឹងចក្រានបាយខ្ញុំស្រឡាញ់ខ្លាំងខ្លាំងតែអធិស្ឋានកូនអត់មានវីដេអូធ្វើម្ហូបឲ្យកូនទៅរៀននេះទៀតទេមកដល់សៀមរាបហើយហ្នឹងហើយដោយសារតែខាងនេះបកកែធ្វើម្ហូបតែខ្ជិលលាងចានអញ្ចឹងក៏សម្រេចថាទិញម៉ាស៊ីនលាងចាននៅក្រោយខ្នងនោះមួយទៅដាក់ហើយនេះគឺកំពុងតែកាន់ផ្ការៀបដាក់ធោហ្នឹងណាខ្ញុំអស់ចិត្តនឹងក្នុងបន្ទប់ទឹកនេះមានសួនទៀតចាសួនតាំងក្រៅផ្ទះមកដល់ក្នុងប្រគុណហើយទៅចូលបាញ់នំទៅដោយធម្មជាតិ អញ្ចឹងឥឡូវដើរមើលហើយសម្រាប់យកកម្លាំងសិនទៅចាំស្អែកខ្ញុំយើងសរុបហ្មងថាគួរតែរៀបចំពីណាទៅណាព្រោះអីហើយអស់ហ្នឹងនៅតែប្រទេសបន្ទប់នោះងមើលបានងាប់ហើយហើយកន្លែងនេះគឺជាកន្លែងក្តីសុខកូនខ្ញុំហើយដោយសារមានត្រីក្រុមចដាហ្នឹងចិញ្ចឹមត្រីយកហុងស៊ុយទៀតតែលាក់សន្ទុនឲ្យគេមុខត្រីមុខមិនខ្លះចេញច្រើនពេកខ្លាចសាតាមពិតផ្ទះត្រូវឡើងតាំងថ្ងៃ3ប៉ុន្តែពយាពយាអស់ខ្ញុំថានឹងប្រញាប់ស្រូតឡើងតាណាទេថ្ងៃល្អគឺល្អហើយតែខ្ញុំចង់ឲ្យវាគ្រប់គ្រឿងគ្រប់គ្រើអស់កុំឲ្យចូលហើយវាខ្វះចន្លោះណាហើយឆ្វេងស្ដាំលើក្រោមទៅលុយទាំងអស់ហ្នឹងងាកលុយងាកលុយចង់ជ្រុះសក់ហើយឥឡូវបង្ហាញបងប្អូនអួតប៉ុណ្ណឹងសិនបានហើយចាំពេលឡើងទៅហើយខ្ញុំអួតម្ដងទៀតអួតទៅក្រោយស្អាតជាងហ្នឹងណាឥឡូវទៅដេកយកកម្លាំងស្អែករៀបចំថែមឪខុសមាត់មួយកូនបដ ாய் និយាយគ្នាហើយថាអាងទឹកហ្នឹងគឺត្រូវតែឲ្យអេលីបេឡាហាលមុនគេខ្ញុំអត់តន់ហាលទេខ្ញុំអត់មានខុសទេខុសតែឪវាទេតែស៊ូគាត់ថាអត់ទេគាត់អត់មានត្រូវហាលទេគាត់ហាលដើម្បីស្រង់មែកឈើធ្លាក់មក okay ត្រូវទៀតចឹងគាត់ណាព្រឹកស្អែកក៏បានមកដល់ពេលវេលាដែលយើងទន្ទឹងរង់ចាំក៏បានមកដល់ដែរគឺជាពេលវេលា unboxing នោះអីចាលុយហើយឥឡូវនេះគឺខ្ញុំមក unboxing ម៉ាស៊ីនសំណប់ចិត្តរបស់ខ្ញុំគឺម៉ាស៊ីន Dyson អ្នកទាំងអស់គ្នាគិតមើលសម្រាប់គៀបសក់តម្លៃប៉ុណ្ណឹងឯងចុះតមកអាទាំងហាលប៉ុណ្ណាឡើយនេះតម្លៃប៉ុណ្ណាអូយវ៉ាវពេលខ្លះខ្ញុំរៀងលេលើដែរយកអាម៉ាស៊ីនយើងគៀបសក់ទៅគុណតម្លៃមួយគ្នាតាមទំហំឯងវាឃើញច្រើនមែនប៉ុន្តែដល់មែនតែនទៅតម្លៃគេល្អទិញយើងស្គាល់កន្លែងបានតម្លៃល្អហើយបានរបស់ដែលសុទ្ធទៀតគឺខ្ញុំទិញពី Baby Boutique ណាទាំងអស់គ្នាកន្លែងគាត់នឹងគឺមាន showroom បដាគ្រប់ Dyson ទាំងអស់អ្នកទាំងអស់គ្នាចង់បានអីអាចទៅ showroom គាត់បាននៅ Baby Boutique ចាំខ្ញុំ mention page របស់គាត់នៅខាងលើវីដេអូឥឡូវខ្ញុំប្រាប់បងប្អូនសិនតើហេតុអីបានជាខ្ញុំរំភើបជាមួយនឹងម៉ាស៊ីននេះម៉េះដោយសារទី1គឺវាជា brand ពិភពលោកលក្ខណៈថាវា brand នេះចឹងណាតែ brand ហ្នឹងតើតអ្នកស្គាល់ brand មិនស្គាល់ដូចម៉ែខ្ញុំអីហ្នឹងគាត់ស្គាល់ទេចង់ brand អី brand ទៅតែសម្រាប់ខ្ញុំខ្ញុំឃើញហើយក្រៅពីវាជា brand ដែល worldwide ហើយវាស្អាតទៀតអ្នកទាំងអស់គ្នាសូម្បីតែតេឡេគេទូច clean តែម្ដងហើយខ្ញុំបញ្ជាក់ហ្មងអានេះគឺជាកង្ហាលហើយនឹងម៉ាស៊ីនបន្សុទ្ធខ្យល់ក្នុងពេលតែមួយហើយមានមុខងារបន្សុទ្ធខ្យល់ពុលអា PM 2.5 PM 10 COVID អីហ្នឹងគឺសុទ្ធតែបន្សុទ្ធបានណាហើយមានមុខងារ swing អាវិលជុំវិញអញ្ចឹងអ្នកដែលនៅក្បែរខាងអីមិនភ័យតែហាត់អត់ដល់ទៀតឲ្យវិលមកឈុំហ្មងក៏បានដែរមានដល់10កម្រិតចាប់ពីលេខ1ដល់លេខ10ណាចង់ឲ្យតិចប៉ុណ្ណាត្រឹមប៉ុណ្ណាអីអាចសេរីបានមានមុខងារច្រើនទៀតប៉ុន្តែខ្ញុំតែប្រើចឹងមិនសូវស្គាល់អស់ទេបងប្អូនអានេះ review តាមជាក់ស្ដែងតែគ្រាន់ថាវាទំនើបមែនយប់ឡើងអីចង់បើកតែ1ម៉ោង2ម៉ោងឲ្យបិទខ្លួនឯងហ្មងក៏បានដែរអ្នកដែលគាត់លាក់ស៊ីច្រមុះអ្នកដែលគាត់លក្ខណៈចាញ់ខ្យល់ខ្លាំងអីហ្នឹងអាចមាននាទីកម្រិតឲ្យវាឈប់រយៈពេលប្រហែលម៉ោងហើយបានហើយអ្វីដែលខ្ញុំសំខាន់ហ្មងគឺខ្ញុំសិតតែអ្នកអាលាក់ស៊ីច្រមុះរាល់ខ្យល់បរិសុទ្ធក៏ដោយប៉ុន្តែបើសិនជាខ្យល់នឹងមានតលីដីមកដូចម៉ាស៊ីនត្រជាក់អីគឺមីច្រមុះខ្ញុំនេះគឺដឹងតែឈីបឆតហើយគឺกระដាស់យកกระដាស់យកឈួលដល់ក្បាលហ្មងជាមូលហេតុហេតុអីបានជាខ្ញុំទិញម៉ាស៊ីននឹងដាក់នៅក្នុងបន្ទប់ជួយវាស្រួលដកដង្ហើមធម្មតាដង្ហើមបូកមួយម៉ាស៊ីនប្រសុទ្ធទៀតចុះ ជិលនិយាយបងប្អូនចំណាំមើលកង្ហាលយើងពេលខ្លះឃើញតលីដីនៅនឹងហើយអញ្ចឹងវាបន្សុទ្ធអាតលីហ្នឹងកុំឲ្យពេលយើងដកដង្ហើមពីកង្ហាលទៅអាបាក់តេរីទាំងអស់ហ្នឹងវាផ្លោះចូលទៅមកយើងហើយសាកសម័យមើលថាបើសិនជាយើងកំពុងទងន់ហើយប្តីយើងទិញអាហ្នឹង surprise ក្នុងបន្ទប់ឲ្យយើងអូយគេថែសុខភាពយើងហើយកូនយើងមិនដឹងសប្បាយចិត្តប៉ុណ្ណាទេណសរសៃអ្នកទងន់គ្នាយើងច្រឡំសេឲ្យប្តីឃើញទោះបីលុយយើងកាន់ក៏ដោយអាចចាយខ្លួនឯងហ្នឹងវាអត់សនុកដូចគេទិញឲ្យទេតោះឥឡូវយើងចូលទៅដល់ប្រអប់ទី2ដែលប្រអប់នេះអ្នកដែលគាត់ធ្លាប់តាមដានមើលវីដេអូរបស់ខ្ញុំប្រហែលជាគាត់អាចដឹងថាជាអីគេហើយដោយសារតែផ្ទះខ្ញុំបើថ្ងៃហ្នឹងគឺខ្ញុំមានអាហ្នឹងមួយហើយប៉ុន្តែខ្ញុំយកមកដាក់ផ្ទះខ្ញុំនៅសៀមរាបនេះមួយទៀតដោយសារតែវាស្រួលប្រើខ្លាំងអញ្ចឹងឲ្យបានតែខ្ញុំទិញថ្ងៃនេះគឺជាប្រភេទម៉ាស៊ីនច្រោះទឹកហើយក៏ដូចជាម៉ាស៊ីនដាំទឹកដែរ brand Bear អ្នកទាំងអស់គ្នាយើងចំណាយតែមួយសាប៉ុន្តែយើងចំណេញបានពេលយូរបងប្អូនគិតមើលទឹកសុទ្ធដែលយើងទិញយកមកឲ្យកូនរាល់ថ្ងៃក៏យើងអត់ដឹងថាតើវាពិតជាសុវត្ថិភាពសម្រាប់កូនកូនមែនអត់ទេហើយការដែលយើងដាំទឹកឲ្យវាក្តៅខ្លាំងដើម្បីឲ្យវារងាប់ទាំងអស់យកមកឆុងទឹកដោះគោឲ្យកូនណាក៏មិនប្រកាសថាអាកម្ដៅខ្លាំងហ្នឹងវាអាចប៉ះពាល់ជាមួយនឹងម្សៅទឹកដោះគោធ្វើឲ្យបាត់ប្រូតេអ៊ីនវីតាមីនដែរឬក៏អត់ទេរាល់ព្រឹកពេលដែលខ្ញុំញ៉ាំទឹកក្តៅអ៊ុនៗគឺធ្វើឲ្យកាពះពោះវៀនខ្ញុំគឺល្អហ្មងមានម៉ាស៊ីនមួយនេះនៅក្នុងផ្ទះហើយគឺយើងប្រកាសចិត្តថាយើងបានញ៉ាំទឹកដែលល្អហ្មងម៉ាស៊ីនហ្នឹងគឺអាចច្រោះជាតិរ៉ែល្អបំផុតសម្រាប់ baby មនុស្សពេញវ័យដែលមានកលៀនខ្សោយឬក៏សម្រាប់មនុស្សចាស់ព្រោះអីជាតិរ៉ែនៅក្នុងទឹកធម្មតាហ្នឹងមានទាំងរ៉ែល្អមានទាំងរ៉ែដែលមិនល្អបើយើងញ៉ាំចំទឹកដែលមានរ៉ែអត់ល្អវិញធ្វើឲ្យប៉ះពាល់ដល់អ្នកមានកលៀនខ្សោយហើយប្រមាត់ខ្សោយទៀតម៉ាស៊ីនហ្នឹងមាន UVC ចំនួន2ដំណាក់កាលដែលយើងអាចសម្លាប់ជាមួយនឹងបាក់តេរីផ្សេងផ្សេងបានច្រើនប្រភេទមែនតើហើយគ្រាន់តែតម្រងគេច្រោះមានដល់3ស្រទាប់អាស្រទាប់ទី1ហ្នឹងគឺច្រោះអាពពួកកំតិចកន្ទីភាគធំធំហើយនឹងសត្វល្អិតផ្សេងផ្សេងស្រទាប់ទី2គឺច្រោះអាជាតិក្លរពណ៌ក្លិនអីផ្សេងផ្សេងកុំឲ្យវាមាននៅក្នុងទឹកពិបាកលេបហើយដល់ស្រទាប់ទី3ហ្នឹងគឺគេចម្រោះច្រោះពួកបាក់តេរីហើយនឹងរ៉ែដែលមិនល្អរួមទាំងអាមីក្រូប្លាស្ទិកនឹងទៀតមានតាំងពីកម្រិតវាស់ទឹកដោះគោឲ្យកូនថាយើងចង់ឆុងដោះគោកូនពេលយប់ស្មើម៉ានប្រហែលលេខខ្ជិលវាស់អីគឺមាន function ក្រិតលេខទឹកបោះកូនយើងនឹងងាយស្រួលយប់ឡើងពពេញពពឹមពិបាកឆុងទឹកដោះគោឲ្យកូនបាក់ភ្នែកមិនរួចប៉ុណ្ណាក៏ដោយក៏យើងនៅតែអាចឆុងបានដោយស្រួលដែរហើយសម្រាប់ដបនេះវិញគឺជាដបដែលខ្ញុំដាក់តាមខ្លួនជាប្រចាំពេលខ្លះខ្ញុំចង់ដាក់ជាមួយនឹងទឹកឬក៏ដាក់ជាមួយទឹកសណ្ដែកឬក៏ទឹកផ្លែឈើដែលយើងគៀបហើយអីហ្នឹងដាក់ចូលទូទៅគឺកាន់តែស្អាតហើយយើងមិនបាច់ភ័យតែមានជាតិជ័រឬក៏ជាតិច្រេះពីដបទេព្រោះវាគឺជាដបថ្មស្អាតណាស់ដាក់ជាឈុតអញ្ចឹងអញ្ចឹងមិនថាម៉ាស៊ីនចម្រោះទឹកឬក៏ម៉ាស៊ីនបន្សុទ្ធខ្យល់អីទេគឺនៅក្នុងវីដេអូរបស់ខ្ញុំហ្នឹងអ្នកទាំងអស់គ្នាអាចរកនៅ Baby Boutique បាន។